នាព្រឹកថ្ងៃទី18ខែកុម្ភៈឆ្នាំ2026សមាគមសម្ព័ន្ធយុវជនសារព័ត៌មានដើម្បីសន្តិភាពប្រចាំខេត្តបាត់ដំបងដែលដឹកនាំដោយលោកអែមសុវិសាលជាប្រធានសមាគមលោករីវ៉ានីជាទីប្រឹក្សាជាន់ខ្ពស់លោកអែមសុវិសេតអនុប្រធានទី1លោកស្រីហៀងអនុប្រធានទី2លោកអ៊ុនអឿមលេខាធិការលោកស្រីបញ្ញាលេខាធិការរងលោកសួនហ៊ុនព្រមទាំងសមាជិកសមាជិកាសមាគមសម្ព័ន្ធយុវជនសារព័ត៌មានដើម្បីសន្តិភាពប្រចាំខេត្តបាត់ដំបងបានអញ្ជើញដឹកនាំក្រុមការងារចុះជួបសួរសុខទុក្ខនិងនាំយកនៅថវិកាមួយចំនួនដែលជាទឹកចិត្តរបស់ក្រុមការងារសមាគមទាំងមូលដើម្បីចូលរួមសម្រួលនៅទុក្ខលំបាករបស់លោកថនចាន់នីដែលជាសមាជិករបស់សមាគមដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដោយសារជួបឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យបាក់ឆ្អឹងជើងឃ្លាតក្នុងឱកាសនោះដែរលោកប្រធានសមាគមប្រចាំខេត្តបាត់ដំបងក៏បានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើនិងសាកសួរសុខទុក្ខជូនពរពីចម្ងាយរបស់ឯកឧត្តមមីនចន្ទធីព្រមទាំងថ្នាក់ដឹកនាំសមាគមទាំងអស់នៅរាជធានីភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តផងដែរវគ្គជើងឈើដួលម៉ូតូឥឡូវអរគុណបងទាំងអស់គ្នាដែលបានជួយជាថវិកាអរគុណច្រើនដើម្បីដោះស្រាយក្រតល